ម៉ូតូអាសងមួយគ្រឿងនេះចៅជូនលោកតា អរគុណអរគុណចៅច្រើនយ៉ាងណាចា មែននៅសុកសុកខ្ញុំមានលុយយកមកទិញម៉ូតូជូនលោកតាឯងរឿងគឺវាអញ្ចេះខ្ញុំបានអង្គុយលេងនៅក្នុងហាងកាហ្វេមួយហើយស្រាប់តែភ្លាមភ្លាមនោះខ្ញុំចាប់អារម្មណ៍ថាបងទិញតាណានៅខាងក្រោយខ្នងខ្ញុំហើយខ្ញុំក៏ចង់យក100រៀលទៅដូរគាត់ហើយតើឥឡូវយើងយក100រៀលទៅដូរបងទិញតាណាចាំមើលគាត់ឲ្យឯខ្ញុំនេះ100រៀលបាទតោះហើយបងញ៉ាសួរបងបាយចូលតិចបាននេះខ្ញុំមានសំណួរមួយ ធ្លាប់ឃើញអណែងក្នុង ធ្លាប់ឃើញត្រូវ ក្នុង Facebook តើស្គាល់ឈ្មោះឯង បាទបងខ្ញុំឈ្មោះសុភារីខ្ញុំមាន100រៀល ចា បងឯងមានអីដូរឲ្យខ្ញុំអត់ 100រៀល តាម100រៀលទេ អណែងចង់ដូរបានអីពីបងទៅ តាមទឹកចិត្តបងមុននឹងគាត់ដូរ100រៀលជាមួយខ្ញុំមកគាត់ក៏បានសួរនាំខ្ញុំដែរថាតើខ្ញុំយកលុយហ្នឹងទៅធ្វើអីគេខ្លះហើយខ្ញុំក៏បានប្រាប់គាត់ថាអឺនិយាយទៅបងឯងឲ្យអីក៏បានដែររបស់មានតម្លៃឬក៏របស់អត់តម្លៃអីក៏ដោយប៉ុន្តែបើសិនជារបស់មានតម្លៃគឺខ្ញុំនឹងយកលុយទាំងអស់ទៅធ្វើសប្បុរសធម៌ឬក៏ទៅជូនណាគេដែលគាត់ត្រូវការចាំបងឯងឲ្យកាន់តែច្រើនកាន់តែល្អ ហើយគាត់ជួនអីចិត្តដល់ថ្ងៃ birthday របស់គាត់ហើយជារៀងរាល់ឆ្នាំឲ្យតែថ្ងៃ birthday របស់គាត់ណាគឺគាត់តែងតែទៅធ្វើសប្បុរសធម៌ហើយហើយគាត់ក៏ព្រមដូរ100រៀលជាមួយនឹង 1000ដុល្លារ 1000ដុល្លារ 5 6 7 8 9 10 នេះបង100រៀល1000ដុល្លារអរគុណបងខ្លាំងមែនណែអរគុណខ្លាំងខ្ញុំនឹងយក1000ដុល្លារនេះទៅជួយគេក្នុងថ្ងៃហ្នឹងឲ្យអស់ ខ្ញុំប្រចាំមើលវីដេអូនឹងដូចគ្នា OK ឥឡូវបែរមកដល់កន្លែងទិញម៉ូតូហើយបាទមកដល់កន្លែងទិញម៉ូតូភ្លាមខ្ញុំក៏បានដើរមើលម៉ូតូណាដែលល្អបំផុតហើយក៏បានចរចាជាមួយនឹងពូលក់ម៉ូតូចរចាចោះចរចាឡើងគាត់ក៏ព្រមលក់ម៉ូតូមួយនេះឲ្យខ្ញុំហើយតម្លៃគ្នាឯនេះណែលុយភ្លាមភ្លាមហ្មង បាទឥឡូវនេះគឺយើងទិញម៉ូតូបានហើយបាទ1000ដុល្លារអញ្ចឹងឥឡូវចង់ទៅទិញមួកក្លុបមួយហើយជាមួយនឹងចាក់សាំងមកពេញតែម្ដងខ្ញុំក៏បានធ្វើការចាក់សាំងមួយពេញរួចក៏បានទិញមួកក្លុបបាទឥឡូវយើងបានមួកហើយហើយសាំងក៏ពេញដែរយើងនឹងទៅរកម្ចាស់ម៉ូតូខ្ញុំក៏បានធ្វើការជិះដើររកអ៊ំអ៊ំតាតាដែលគាត់ធ្វើការជិះកង់មកធ្វើការរាល់ថ្ងៃហើយបើសិនជាមាននិស័យគឺខ្ញុំនឹងជូនម៉ូតូមួយនេះទៅកាន់គាត់ភ្លាមភ្លាមហ្មងលោកតានេះកង់លោកតាមែន បាទ អូជិះកង់មកធ្វើការ បាទគ្មានម៉ូតូ នៅដល់ណាផ្ទះ អីវត្តទូសកែ វត្តទួសកែឆ្ងាយហ៎លោកតា ឆ្ងាយដែរ ជីមករាល់ថ្ងៃហ្មង 1ម៉ោង1ម៉ោង ជីមួយម៉ោងជីកង់មួយម៉ោងមកធ្វើការ អត់ណាគាត់ មិនបានស ធ្វើ ង្ស័យ ការមកទាំងយប់ទាំងថ្ងៃដោយសារជីវភាពគ្រួសារអញ្ចឹងណាគាត់ លោកតាចៅសួរមួយបើសិនជាចៅជូនម៉ូតូលោកតាឥឡូវហ្នឹងលោកតាមានអារម្មណ៍ម៉េច មានអារម្មណ៍មិនអសប្បាយសប្បាយអ ជឿអត់ ជឿ ជឿថាឲ្យមែនអត់ ជឿអើបើឲ្យអរគុណកាន់តែច្រើន ជីកង់មួយម៉ោងមកធ្វើការរាល់ថ្ងៃហើយនេះកង់គាត់អ្នកនេះមើលមាននិស័យណាខ្ញុំជិះតាមផ្លូវឃើញចេះជិះម៉ូតូអត់ ចេះដែរតា ឥឡូវសាកជិះតិចអីម៉ូតូអាសងមួយគ្រឿងនេះចៅជូនលោកតា អរគុណអរគុណចៅច្រើនយ៉ាងណាក៏ប្រការហើយវែងរកស៊ីមិត្តបាន លុយដែលខ្ញុំបានមកទិញម៉ូតូនេះគឺបានមកពីបងតេងតាណាអញ្ចឹងលោកតាមានន័យជូនពរទៅកាន់គាត់ ជូនពរឲ្យក្មួយមានអាយុវែងសុខភាពល្អបរិបូរណ៍រកស៊ីកាន់តែមានកាន់តែបាន កិនច្រើនលោកតានេះកាត់គ្រីបាទកាត់គ្រីតំទិញមិញហ៎បាទនេះជូនលោកតាអញ្ចឹងលោកតាស្អែកលេខជីកង់មកឲ្យត្រូវទេ បាទ បាទទូរស័ព្ទនៅសល់ប្រហែល200ដែរ